បាទនេះសកម្មភាពរុំម៉ូទ័ររុំម៉ូទ័រ3ផាស30សេះគាត់បបឃើញទូចទូចហ្នឹងមែនតែគាត់នៅបបពិសោធន៍គាត់ច្រើនឆ្នាំហើយបាទអាអូនមួយនេះ4ឆ្នាំហើយអូនមួយនេះវា8ឆ្នាំ8ឆ្នាំបាទញ៉ា ឆ្នាំ 8ឆ្នាំជាង8ឆ្នាំជាងបាទ8ឆ្នាំជាងហើយបើរាប់ម៉ូទ័ររុំមិនដឹងគាត់រុំបានប្រមាណទេរាប់ចាំអត់អស់រុំច្រើនអូននេះរៀងច្រើនគួរសមតែបើអូននេះច្រើនមែនតើបាទកូនពៅក្នុងគ្រួសារម៉ាក់ប៉ាមិនសូវប្រើទេគាត់ហ្នឹងតែមកដល់ខ្ញុំខ្ញុំចេះតែប្រើទៅប៉ាម៉ាក់គាត់ពឹងខ្ញុំឲ្យជួយប្រើហើយបាទអូននេះវិញក៏អញ្ចឹងដូចគ្នាដែរអូនមួយនេះរៀនឆ្នាំទី1វិស្វកម្មអគ្គិសនីអូននេះវិញរៀនឆ្នាំទី4វិស្វកម្មអគ្គិសនីថ្ងៃតនេតនេគាត់អង្គុយរុំម៉ូទ័រពេលព្រឹកអង្គុយរុំពេលថ្ងៃទៅរៀនជីវិតតតស៊ូអញ្ចឹងបើអត់តស៊ូទេនឹងទៅដល់ណាទេ តទៅទៀតទូស ខំប្រឹងទៅអូនតនៅខំប្រឹងបានតែស្លាប់បាត់ហ្នឹងប្រឹងមិនបានមានដុតនេះអូននេះគេគេឲ្យប្រឹងដែរគេថាបើសិនជានៅតែបន្តទៀតទេមានបញ្ហាហើយប្រាប់ថាកុំផឹកកុំផឹកនៅតស៊ូផឹកចង់ក្រោយពេទ្យថាបើផឹកមានតែទៅវត្តបាទបងប្អូនណាដែលមានតម្រូវការចង់រុំមតើអាចទំនាក់ទំនងបានហើយបើចង់រៀនជួសជុលក៏អាចទំនាក់ទំនងបានដែរ។